លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ 6 កើតខែចែកឆ្នាំជូតោស័កពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី 19ខែមីនាឆ្នាំ 2026នៅក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាតិកាវប្រសាទស្រះកណាខ្ចាស់បានដឹកនាំក្រុមការងារពិនិត្យនិងកែលម្អបន្ថែមនៅបរិស្ថានក្នុងរដូវកាលនៃការរីករាលដាលជំងឺកូវីដ 19 បន្ទាប់មកព្រះអង្គគ្រូបាននិមន្តទៅសួរសុខទុក្ខ ព្រះគ្រូសេរីមង្គលមុនីញៀនព្រឿងឆាតដែលស្ថិតនៅក្នុងភូមិលវីស្រុកពួកខេត្តសៀមរាបដោយឡែកនៅក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅស្រុកបណ្ដេប្រះខេត្តបន្ទាយមានជ័យមានសទ្ធាជ្រះថ្លាបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តដោយបានអនុវត្តនៅវិធានការបង្ការនិងទប់ស្កាត់ហានិភ័យនៃការរីករាលដាលជំងឺ កូវីដ 19ដែលរីករាលដាលថាពិបាលបានដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធQR code ទប់ស្កាត់កូវីដ ហើយបានដាក់ឲ្យប្រើប្រាស់ក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់តាមកន្លែងនានាក្នុងវត្តព្រមទាំងពាក់ម៉ាស់លៀងដៃនិងវិធានការផ្សេងៗទៀតដើម្បីចូលរួមទប់ស្កាត់ជំងឺកូវីដ 19នេះជាមួយរាជរដ្ឋាភិបាលនិងបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្រសាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀត សូមប្រគេននិងជម្រាបជូនថាក្រុមការដឹកនាំរបស់ព្រះអង្គគ្រូនៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្ត